Tang Nim can come at the Kamachampak Communition, Neng Knong Nim, Ayadam Toll, Adam Som Chimdip June, some night Neng cannot come at the Kak and Dark and a Pap, Prejun Kabuchi, Neka of all Sato Yang Kok Dai, Chuk Jay, Neknonka, Boschna to the Tang, Rods of Pier Kabuchini, the Kati Pram, Dial Ban Perpetu, Neng I team of paper and by Kakakadach Namdi, Yuk Yom means a day some no originally, the Ban Murkita, can a Pap Prejun Kabuchi, Ban and Kampung, Rup Room near Neng the Norm Prejun Kabuchi. ដើម្បីប្រយុទ្ធប្រឆាំងនឹងភាពលំបាកទាំងឡាយដែលទទួលបាននៅសមត្ថផលដ៏ធំធេងនៅក្នុងគ្រប់វិស័យនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមអារម្មណ៍ជឿជាក់ថាគណៈបកប្រជាជនកម្ពុជាដោយការបន្តការស្វែងរកមាគ៌ាដែលសមស្របទៅនឹងស្ថានភាពជាក់ស្ដែងរបស់កម្ពុជាធ្វើឲ្យចម្រើនទៅមុខនៅការអភិវឌ្ឍសេដ្ឋកិច្ចធ្វើឲ្យប្រសើរឡើងនៅជីវភាពរស់នៅរបស់ប្រជាជនជាបន្តបន្ទាប់និងលើកកម្ពស់ភាពសក្តិសមរមនាពីគ
ប្រជាជនកម្ពុជាក៏ដូចជាសន្តិភាពនិងការអភិវឌ្ឍនៅក្នុងតំបន់បាក់គុំមនីចិនជូនភ្ជាប់ទៅជាមួយនៅសារៈសំខាន់នៃទំនាក់ទំនងមិត្តភាពរវាងចិននិងកម្ពុជានិងធ្វើការខិតខំប្រឹងប្រែងរួមគ្នាជាមួយគណៈបកប្រជាជនកម្ពុជា ដើម្បីធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការនិងរៀនសូត្រពីបទពិសោធន៍ពីគ្នាទៅវិញទៅមកនៅក្នុងអភិបាលកិច្ចរដ្ឋដូច្នេះធ្វើឲ្យប្រសើរនៅការអភិវឌ្ឍភាពជាដៃគូកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយប្រកបដោយសុខភាពនិងស្ថិរភាពរវាងចិននិងកម្ពុជា